កុំឲ្យលំអៀងគឺពួកមេធាវីហ្នឹងអ្នកដែលរយុទ្ធធ្វើឲ្យភាគីនេះព្រោះជីវិតមនុស្សដែលគ្នាកើតបញ្ហានេះចង់បានយុត្តិធម៌ជួនកាលមនុស្សអយុត្តិធម៌វាទៅជាអ្នកឈ្នះទៅវាគ្នាអ្នកដែលចាប់ទៅចាស់បុរាណថាដាស់ទិនារីអ្នកស្មារក្តីប្រយ័ត្នកុំបីកាន់ក្តីខុសច្បាប់ព្រោះធ្លាប់មានរឿងពីព្រេងមកស្រាប់កាន់ក្តីខុសច្បាប់បានបាបក្រាស់ក្រៃច្បាប់ដ៏បវរប្រាប់យុត្តិធម៌ត្រឹមត្រូវប្រពៃអ្នកកាន់ក្តីគេកុំកែបំភ្លៃឲ្យហួសវិស័យនៃមាត្រាច្បាប់ដាស់តឿនចឹងព្រោះយើងជាទេវតាមនុស្សទេវតាមានសច្ចធម៌រោគសេចក្តីខុសត្រូវឲ្យមនុស្សលោកនៅក្នុងពិភពលោកហ្នឹងគឺគ្នាពឹងមកលើយើងតែបើសិនយើងលំអៀងនៅជួនកាលថាអានេះកំហុសហ្នឹងមកទាក់ទងយើងដើម្បីធ្វើម៉េចបានឈ្នះដើម្បីជូនរង្វាន់លាភសក្ការៈបើអញ្ចឹងជីវិតរបស់យើងអត់មានន័យអីទេមានន័យអីទេសំជំរាបអញ្ចឹងពុទ្ធសាសនាលើកថារបរអាជីវកម្មដែលបានរកបានប្រាក់ហើយបានបុណ្យទៀតគឺពេទ្យនឹងមួយចៅក្រមមួយទៀតពេទ្យជាបារោគអីគេបានតម្លៃកម្រៃចិញ្ចឹមជីវិតតែបានបុណ្យទៀតដែលសារមានមេត្តាករណាធ្វើទៅលើអ្នកជំងឺហ្នឹងអាណិតគ្នាឈឺចុកចាប់ស្រែកធ្ងោស្រែកយំនឹងមានចិត្តទាំងចង់ឲ្យបានជាសះស្បើយស្រាកស្រាលសញ្ញានពីរោគាហ្នឹងថាមេត្តាធ្វើហ្នឹងបានបុណ្យគឺថារបរហ្នឹងបានបុណ្យហើយបានប្រាក់ទៀតពុទ្ធលោកសំដែងចឹងព្រះសម្មាសម្ពុទ្ធលោកសំដែងថាណដ្ឋិព្យាធិសមារយោនៅលើលោកនេះគ្មានសត្រូវអ្វីដែលកាចស្មើនឹងជំងឺនឹងទេអាជំងឺនឹងកាចវាអស្ចារ្យអាណិតអាសូរនឹងវាបុកវាបែនវាធំវាត្រៀកស្រែកយោយាយយ៉ាងគេនេះបុទ្ធាហ្នឹងជំងឺធំសត្រូវខ្លាំងណាស់បើអញ្ចឹងលោកពេទ្យនឹងបីជានិតជួយដោះស្រាយបញ្ហាជំងឺរោគីឲ្យជាសះស្បើយទៅគ្នាបានសេចក្តីសុខព្រោះយើងបានបន់ផ្ដល់សេចក្តីសុខនេះលោកបញ្យល់ចឹងណាបានបុណ្យហើយបានប្រាក់ទៀតណាបានទេកុំយកតែប្រាក់អត់យកបុណ្យណាណាបានទេហើយកុំយកតែប្រាក់ថាបុណ្យក៏យកប្រាក់ក៏យកចឹងទៅចៅក្រមក៏ដូចគ្នាដែរបើរយុទ្ធទៅឲ្យគ្នាចឹងការគ្នាម្ចាស់ទ្រព្យសោះវាទៅជាចាញ់គេវិញអាចោដែលមកប្លន់ទៅជាឈ្នះដោយសារណាសារចៅក្រមហ្នឹងឯងអាត្មាសូមឲ្យលោកទាំងអស់ធ្វើម៉េចជាបុគ្គលដ៏ប្រសើរបំផុតជាទេវតារបស់មនុស្សតាមបានទេទេវតារបស់មនុស្សបើលោករកសច្ចៈធ្វើឲ្យភាគីទាំងពីរបានគឺសង្គមយើងស្អាតបរិលោកក៏បានបន់ដែរតាមបានទេរកសេចក្តីពិតសច្ចៈធ្វើហ្នឹងនេះសំផ្ដាំបប៉ុណ្ណាព្រមមនុស្សដែលមានបញ្ហាចំនួនឈ្មោះប្រកែកគឺនឹងណែរយុទ្ធធ្វើឲ្យអញ្ចឹងបានតែធ្វើម៉េចយកប្រាក់ផងយកបុណ្យផងកុំយកតែប្រាក់ណាបានទេយកតែប្រាក់ក៏យកតែយកតែប្រាក់អត់រួចខ្លួនទេណាតើប្រាប់ឲ្យបុរាណថាណាអ្នកកាន់ក្តីគេនឹងមេធាវីហ្នឹងត្រូវឲ្យមានយុត្តិធម៌ក្នុងហ្នឹងរកសច្ចៈព្រោះមនុស្សគ្នាពឹងលើយើងហើយជាទេវតាដូចជាទេវតាមួយដល់សេចក្តីសុខឲ្យរាជអាត្មា